ខ្ញុំបាទសូមជម្រាបសួរអាយដាមសំស៊ីបាទជម្រាបសួរអូនជរូបជាតិគ្រប់រូបហើយជម្រាបសួរលោកសាការីយ៉ាបាទអរគុណច្រើនអាយដាមអាយដាមចូលរួមនៅពេលនេះអាយដាមកាលពីពេលថ្មីថ្មីនេះឃើញថាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិបានរៀបចំសិក្ខាសាលាមួយហើយដាក់ផែនការសកម្មភាពសម្រាប់ស្ដារនៅប្រជាធិបតេយ្យនៅកម្ពុជាក៏ប៉ុន្តែអ្វីដែលជាការកត់សម្គាល់ពីមហាជនទូទៅគឺមើលឃើញថានៅទន្ទឹមនឹងអាយដាមកំពុងតែធ្វើនយោបាយការទូតដើម្បីទាមទារនៅប្រជាធិបតេយ្យកម្ពុជានេះអាយដាមបានបង្ហាញការគាំទ្រដល់គណៈបកភ្លើងទៀនតើអ្វីនៅពីក្រោយក្នុងនៃការគាំទ្រនេះអាយដាមបាទសូមចេញយើងមិនបានបញ្ជាក់យ៉ាងច្បាស់បែបនេះទេពីព្រោះក្នុងដំណាក់កាលនេះយើងត្រូវតែមានការប្រុងប្រយ័ត្នហើយក៏មានការទៀមទាមួយចំនួនការទៀមទាគឺចង់ឲ្យមានការធានាថាមានការបោះឆ្នោតត្រឹមត្រូវបោះឆ្នោតមែនទេណាមែនបោះឆ្នោតលេងសើចទេគឺបោះឆ្នោតដោយសេរីយុត្តិធម៌ដោយមានអ្នកសង្កេតការណ៍ជាតិនិងអន្តរជាតិចូលរួមឃ្លាំមើលហើយឲ្យធានាថារកសិទ្ធិឆ្នោតបានត្រឹមត្រូវហើយនឹងមានការគោរពឆន្ទៈប្រជារាស្ត្រខ្មែរយ៉ាងពិតប្រាកដនឹងជាអ្វីដែលយើងទាមទារមុនគេបងអស់ហើយបើយើងបានសម្រេចបំណងរបស់យើងថាការបោះឆ្នោតនឹងទោះជាវាមិនល្អឥតខ្ចោះតែវាអាចទទួលយកបានពេលនឹងយើងនឹងសម្លឹងមើលថាមានគណៈបកណាដែលស្មោះត្រង់ចំពោះប្រទេសជាតិស្មោះត្រង់ចំពោះប្រជារាស្ត្រដោយគណៈបកសង្គ្រោះជាតិអញ្ចឹងដែរហើយពេលហ្នឹងយើងនឹងអំពាវនាវឲ្យបងប្អូនជនរួមជាតិគ្រប់គ្រងនិងបោះឆ្នោតឲ្យគណៈបកណាដែលមានឧត្តមគតិដោយគណៈបកសង្គ្រោះជាតិមានជំហរដោយគណៈបកសង្គ្រោះជាតិគឺមិនលក់ខ្លួនឲ្យគេមិនចង់បានលុយមិនចង់បានតំណែងមិនចាញ់ការសម្ដិតពីគេតែស្មោះត្រង់ជាមួយប្រទេសជាតិហ៊ានការពារផលប្រយោជន៍ប្រជារាស្ត្រនឹងហើយដែលយើងរងចាំហើយយើងឃើញថាស្ថានភាពវាកំពុងតែវិវត្តជាបណ្ដាបណ្ដាទៅមុខបាទអាដាមតើពេលនេះអាដាមសម្លឹងមើលឃើញថាគណៈបកដល់អាចជំនួសសង្គ្រោះជាតិបានគឺគណៈបកភ្លើងទៀននេះដល់ទេបាទខ្ញុំជាអ្នកកាន់ព្រះពុទ្ធសាសនាខ្ញុំបានបួសធ្វើជាប្រសងថែមទៀតពេលយើងឲ្យបង្គំព្រះយើងតែងតែអុជាហើយគ្រប់សាសនាទាំងអស់ក្នុងព្រះវិហារគឺគេតែងតែអុជាទៀននឹងគឺជានិមិត្តរូបនៃអំពើល្អយើងអុជាថ្វាយបង្គំព្រះហើយយើងចង់ឲ្យភ្លើងទៀននឹងបំភ្លឺផ្លូវយើងផ្លូវដែលយើងត្រូវដើរគឺផ្លូវត្រូវផ្លូវត្រង់ផ្លូវល្អហើយសូមរំលឹកថាគណៈបកភ្លើងទៀនពេលនេះប៉ុន្តែកាលពីមុនឈ្មោះគណៈបកសំរងស៊ីគឺខ្ញុំបានបង្កើតគណៈបកសំរងស៊ីដោយមានរូបសញ្ញាជាភ្លើងទៀនហើយដែលមានបវចនាសិលធម៌សច្ចធម៌យុត្តិធម៌ហើយបើមានគណៈបកណាដែលមានជំហរដោយគណៈបកសំរងស៊ីបន្តមកទៀតដោយគណៈបកសង្គ្រោះជាតិគឺខ្ញុំច្បាស់ជាគ្រប់គ្រងហើយវាស្របទៅនឹងឧត្តមគតិរបស់ខ្ញុំឧត្តមគតិដើមរបស់យើងទាំងអស់គ្នាបាទអាដាមគណៈបកដែលមានស្មារតីស្របទៅនឹងឧត្តមគតិដើមនេះតើគណៈបកភ្លើងទៀននៅពេលនេះស្របទៅនឹងឧត្តមគតិដើមទេហើយអាដាមគ្រប់គ្រងទេបាទខ្ញុំកំពុងតែសម្លឹងមើលអ្នកដឹកនាំអ្នកដែលចេញមកតើយើងអាចជឿជាក់បានទេតើយើងមើលប្រវត្តិអ្នកទាំងអស់នោះដោយប្រវត្តិថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិអញ្ចឹងដែរតើមានដែលលក់ខ្លួនឲ្យគេមានដែលក្បត់ឆន្ទៈប្រជារាស្ត្រទេតើមានទទួលការធ្វើទុកបុកម្នេញទេអ្នកដែលគេធ្វើទុកបុកម្នេញណាកាន់តែខ្លាំងជាសញ្ញាថាអ្នកនោះជាមនុស្សស្មោះត្រង់ដូច្នេះខ្ញុំឃើញអ្នកដែលចេញមុខអុជទៀននៅស្រុកខ្មែរដើម្បីបង្ហាញពីជំហរអ្នកស្នេហាជាតិទាំងនោះខ្ញុំឃើញថាស្របទៅនឹងអ្វីដែលខ្ញុំជឿជាក់ទុកចិត្តហើយដែលប្រជារាស្ត្រក៏ជឿជាក់ទុកចិត្តដែរបាទចំណុចដែលអាយដាមមានប្រសាសន៍នៅពេលនេះបង្ហាញពីការគ្រប់គ្រងឬក៏ពេញចិត្តឬក៏សម្លឹងឃើញបែបនេះតើអាចធ្វើឲ្យប៉ះពាល់ដល់គណៈបកភ្លើងទៀននៅពេលខាងមុខទេតើអាចរដ្ឋាភិបាលក្រុងភ្នំពេញនឹងអាចយកលេសរំលាយវិញទេបើសិនជាគេដឹងថាអាចនឹងគ្រប់គ្រងបែបនេះបាទអ្នកនយោបាយគណៈបកណាក៏ដោយនៅប្រទេសកម្ពុជាមិនអាចគ្រប់គ្រងគណៈបកសង្គ្រោះជាតិបានទេពីព្រោះគេចាត់ទុកថាគណៈបកសង្គ្រោះជាតិថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិមានទោសឬគេចោទប្រកាន់គេមូលបកាច់អញ្ចឹងអ្នកដែលនៅក្នុងស្រុកមិនអាចគ្រប់គ្រងគណៈបកសង្គ្រោះជាតិបានទេតែគណៈបកសង្គ្រោះជាតិដែលនៅក្រៅប្រទេស
ai quan tro nét bị chia tay nơi nông sọc ắt miên ở vây hàm khoát mình ao rụp nhóm quan tro nét sna hà chiết nơi bị tê campuchia tê tại nét sna hà chiết nơi bị tê campuchia cũng ao buộc quạt miên rương quạt cùng quan tro sao đẹp si cùng kết bị sao đẹp si tiệt ao để sao đẹp si quan tro ắt bị chặt bị thám nâng ai đài បងប្អូនចូលរួមជាតិនៅប្រទេសកម្ពុជាអាចជឿជាក់ថាអ្នកដែលខ្ញុំសោមរង្ស៊ីហើយគណៈបកសង្គ្រោះជាតិគ្រប់គ្រងគឺច្បាស់ជាមានឧត្តមគតិមានជំហរដោយគណៈបកសង្គ្រោះជាតិដោយសោមរង្ស៊ីអញ្ចឹងដែរបាទនៅក្នុងចំណុចនេះបញ្ហាដែលកើតឡើងធំកន្លងមកគឺខាងរដ្ឋាភិបាលលោកហ៊ុនសែននឹងគឺចោទប្រកាន់តែលើករណីឯកឧត្តមទេពិសេសគឺអ្នកនៅពីក្រោយលើសកម្មភាពអីផ្សេងៗតើការគ្រប់គ្រងនៅពេលនេះ អាយទេប៉ះពាល់ដល់ការបំផ្លាញគណៈបកភ្លឹងទៀនមួយទៀតខ្ញុំអត់និយាយពីរឿងនយោបាយចំពោះគណៈបកនេះគណៈបកនោះទេខ្ញុំគ្រាន់តែនិយាយពីគោលជំហរខ្ញុំគ្រាន់តែនិយាយពីឧត្តមគតិខ្ញុំគ្រាន់តែនិយាយពីអំពើល្អដែលយើងចង់កសាងជាមួយគ្នាទាំងអស់គ្នាពេលណាខ្ញុំទៅដល់ទីណាឥឡូវនេះខ្ញុំកំពុងតែធ្វើទស្សនកិច្ចនៅសហរដ្ឋអាមេរិក ទៅដល់រដ្ឋាទៅដល់ក្រុងណាអ្វីដែលខ្ញុំចាប់ផ្ដើមគឺទៅថ្វាយបង្គំព្រះពុទ្ធរូបទៅថ្វាយបង្គំព្រះសង្ឃនៅវត្តដែលមានជនជាតិខ្មែរជាពុទ្ធបរិស័ទហើយខ្ញុំទៅអុជទៀនថ្វាយបង្គំព្រះហើយខ្ញុំនឹកក្នុងចិត្តរបស់ខ្ញុំថាគំនិតខ្ញុំកើតកំណើតខ្ញុំមាននាំគ្នាអុជទៀនសង្គ្រោះជាតិយើងបាទ ไอ้ดำมีประสาทานน้องนี่เอาเตียนสังครัวจิตยิงนั้นตาหนึ่งทเวแบบนาบัดขยมส้มมาดองเตียนนะนี่เจียทว่าได้ยิงทรอบโสดได้ยิงตายแต่โสดจีนักการประพุทธศาสนากำหนดขยมเกิดกำหนดขยมเมียนน้อมคณีเอาเตียนสังครัวจิตยิงขยมได้ยิงแต่ปปนังอยู่เลยเอาไว้กระด้อยคือยิงสำอางให้เติร์ดแต่ทเวอำเภอละอ้อ อำเภอละอ้อคือนอมมอกในสิกรีศักดิ์สิกรีศักดิ์สำหรับครูนยิงสิกรีศักดิ์สำหรับเนี่ยโดยเตี้ยเตี้ยได้โจรมโครงการก่อสร้างอำเภอละอ้อขยมจังอ้อยไปเจริญขมายบานศักดิ์ขยมจังอ้อยศักดิ์ขมายยิงริจมรันเปิดประกาศขยมจังอ้อยบอกองค์จูดูจิตยิงบานสกอลในเสรีเพียบปิ้งหลิงยุติธรรมตรมตรึงหนึ่งห้าดิชาวท่าอำเภอละอ้อยิงเทือบบนเทือดเตี้ย យើងត្រូវតែជួយដល់អ្នកដទៃទៀតឲ្យអ្នកដទៃទៀតបានស្គាល់នៅសេចក្តីសុខបានស្គាល់នៅភាពរុងរឿងហើយគណៈបកនយោបាយគ្រាន់តែជាឧបករណ៍មួយដើម្បីសម្រេចនៅបំណងរបស់យើងចង់ស្រោចស្រង់ប្រទេសជាតិចង់ជួយអ្នកទុនខ្សោយអ្នកក្រីក្រអ្នករងគ្រោះឲ្យទទួលបានយុត្តិធម៌នឹងហើយជាអំពើល្អ នៅក្នុងសាសនាណាក៏គេតែងតែលើកដំកើងលើកទឹកចិត្តឲ្យយើងខំធ្វើអំពើល្អទាំងអស់គ្នាបាទអាដាមតកតងទៅនឹងអំពើល្អតកតងនឹងធ្លារបស់អាដាមនេះស្ដាប់ទៅហាក់ដូចជក់ចិត្តណាស់កំណត់ខ្ញុំកើតកំណត់ខ្ញុំមាននាំគ្នាអុជទៀនសង្គ្រោះជាតិយើងនេះឥឡូវនេះឃើញថាគណៈបកភ្លើងទៀនកំពុងតែអុជទៀនហើយនៅពីពេញប្រទេសកម្ពុជានឹងសម្រាប់ពេលនេះអាដាមមើលឃើញថាតើ ជាពេលវេលាមួយអាយដមអាចប្រកាសឲ្យអ្នកគ្រប់គ្រងនឹងបោះឆ្នោតជួយគណៈបកភ្លើងទីនរទេសបាទមិនទាន់ដល់ដំណាក់កាលនឹងទេតែយល់ចិត្តគ្នាមិនចាំបាច់និយាយក៏យើងយល់ចិត្តគ្នាដែរខ្ញុំនិយាយអំបញ្ញមិញនេះគឺបងប្អូនចូលរួមជាតិយល់ចិត្តខ្ញុំហើយហើយបងប្អូនក៏មានចំហរធ្វើឲ្យខ្ញុំយល់ចិត្តបងប្អូនដែរតែកុំឲ្យគេរករឿងយើងកុំឲ្យគេមានលេសរករឿងយើងយើងមិនចាំបាច់និយាយច្រើនពេកទេឲ្យតែយើងយល់ក្នុងចិត